មានភ្នាក់ងារយើងនិងភ្នាក់ងារគេចុះកិច្ចព្រមព្រៀងថាបញ្ជូន mate មានអ្នកធ្វើការតាមផ្ទះប៉ុន្តែដល់ពេលទីភ្នាក់ងាររបស់យើងដឹងថាបើប្រើប្រាស់ពាក្យថាជឿរឹះរឹះពលករនីដើម្បីទៅធ្វើការងារផ្នែកមេផ្ទះអត់មានអ្នកទៅអញ្ចឹងគាត់ប្រើពាក្យថាទៅធ្វើការងារខាងផ្នែកបោសសម្អាត cleaning service ដើម្បីឲ្យពលករយើងទៅប៉ុន្តែពេលពលករយើងទៅដល់ប្រទេសកូនដៅមួយនោះបែរជាយកគាត់ទៅនៅតាមផ្ទះហើយថាជាសេវា cleaning នោះជារឿងមួយដ៏ឆោតល្ងង់យើងមិនអាចទទួលយកនៅការបកស្រាយបែបនេះបាននោះទេពាក្យថាការងារមេផ្ទះហើយនឹង cleaning service គឺខុសគ្នាឆ្ងាយណាស់ cleaning service ដែលយើងសំដៅគឺមានន័យថាមានក្រុមមន្តមួយដែលមានជំនាញវិជ្ជាជីវៈផ្ដល់តែការបោសសម្អាតហើយពលកររបស់យើងដែលទៅគឺជាបុគ្គលិករបស់ក្រុមហ៊ុននោះមិនមែនមានន័យថាធ្វើការនៅក្នុង cleaning service សម្រាប់ដល់ពេលទៅឲ្យគាត់ទៅនៅផ្ទះមួយជាប្រចាំមិនមែននោះទេអញ្ចឹងសូមខ្ញុំលើកឧទាហរណ៍អញ្ចឹងក្រុមហ៊ុននោះក៏អត់ទាន់រួចខ្លួនដែរការងារចំពោះមុខអ្វីដែលខ្ញុំខិតខំឲ្យគ្រប់រាយការណ៍ជូនថ្នាក់ដឹកនាំជាប្រចាំគឺយកមនុស្សចេញឲ្យផុតពីប្រទេសនោះសិនចាំមកដល់ស្រុកយើងចាំយើងធ្វើការអង្កេតផ្ទៃក្នុងបន្ថែមទៀតហើយយើងមិនអនុញ្ញាតឲ្យមានការក្លែងបន្លំបោកបញ្ឆោតប្រើព័ត៌មានក្លែងក្លាយសម្រាប់ពលករយើងនោះទេបើគេចង់ទៅធ្វើការងារនៅជប៉ុនបណ្ដោះបណ្ដាលគេទៅជប៉ុនកុំយកគេទៅប្រទេសមួយផ្សេងទៀតដែលមិនមែនជាគោលដៅដើមរបស់គេអញ្ចឹងនេះគ្រាន់តែជា highlight តូចតូចដើមដើម្បីឲ្យទីភ្នាក់ងារជ្រើសទាំងអស់ហើយខ្ញុំនិយាយនេះមិនមែនថាបន្លាចទេមែនមានអ្នកលោកជំទាវនៅទីនេះនិយាយដើម្បីបន្លាចដើម្បីឲ្យអត់ទេជារឿងពិតនៅក្នុងច្បាប់ការជួញដូរមនុស្សឲ្យតែការដែលយើងជ្រើសរើសនេះគ្មានតម្លាភាពផ្ដល់ព័ត៌មានមិនត្រឹមត្រូវគឺយើងអាចធ្លាក់ខ្លួនចូលក្នុងអំពើជួញដូរមនុស្សហើយចឹងសូមឲ្យប្រយ័ត្នមែនតើហើយពាក្យថាជួញដូរមនុស្សមិនមែនជារឿងរដ្ឋវិនិតិជារឿងព្រហ្មទណ្ឌជារឿងទុះជារឿងគុកដែលទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្ន